បាទគ្រប់នឹងជៀបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះចង់បង្ហាញពុកម៉ែបងប្អូនពីពូជស្រូវសែនក្អូប01ប្រភេទពូជគ្រឹះខ្ញុំយកចេញពីវិទ្យាស្ថានកាឌីបាទហើយឃើញថាផ្លែល្អបងប្អូនហើយពូជនេះមានអាយុកាលមកទល់ថ្ងៃនេះគឺ90ថ្ងៃហើយអញ្ចឹងប្រហាក់ប្រហែលជា105ទៅ110ថ្ងៃយើងអាចប្រមូលផលបានហើយបងប្អូនកន្លែងនេះវារៀងខៀវជាងគេបន្តិចដោយសារតែវាទឹករៀងជ្រៅវាលេងទឹកកន្លែងនោះរៀងក្រហមតិចតិចឯងហើយផ្លែបងប្អូនផ្លែស្អាតណាពូជស្រូវខ្មែរអត់អន់ទេបងប្អូនយើងអាចទទួលយកបានណាណាប៉ុន្តែពាក់ព័ន្ធជាមួយនឹងទិន្នផលបន្តទៀតអានឹងយើងចាំអត់ទាំងអស់គ្នាប៉ុន្តែឥឡូវនេះយើងឃើញគឺស្អាតផ្លែល្អបងប្អូនហើយនេះគឺខ្ញុំធ្វើសម្រាប់ធ្វើពូជបងប្អូនធ្វើពូជបន្តទៅឆ្នាំក្រោយទៀតហើយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានពូជអីអាចទំនាក់ទំនងមកបានអញ្ចឹងណាបងប្អូនបាទអរគុណជម្រាបលាពុកម៉ែបងប្អូន។